ាយាមទៅរៀនគួរចិត្តស្រីស្រីទៅធានាថាអូខេបាទសូមជម្រាបសួរសួស្តីទៅកាន់អ្នកទាំងអស់គ្នាវិលត្រឡប់មកជួបជាមួយនឹងខ្ញុំបាទសន្តិថ្មី AKA បូលីរតនៈយើងមានមេធានបတ်ថ្មីដែលនិយាយពាក់ព័ន្ធជាមួយនឹងថាតាវិធីសាស្ត្រដែលខ្ញុំរៀនបែបម៉េចដោយសារតែនិយាយត្រង់ទៅគឺខ្ញុំជាមនុស្សខ្ជិលរៀនអ្នកទាំងអស់គ្នាអញ្ចឹងកាលណាខ្ញុំខ្ជិលរៀនខ្ញុំរកវិធីសាស្ត្រសម្រាប់ខ្លួនឯងនៅពេលដែលខ្ញុំរៀនព្រោះជាវាការដែលយើងខ្ជិលរៀនហើយលទ្ធផលយើងអត់ទៀតខ្ញុំមានវិធីសាស្ត្រចំនួន3 4សម្រាប់ចែកម្លែកទៅកាន់សិស្សដែលខ្ជិលទាំងអស់គ្នាអ្នកទាំងអស់គ្នាប្រហែលជាចាប់អារម្មណ៍ពេលខ្លះដែលឃើញថាមិត្តរបស់អ្នកទាំងអស់គ្នាមិត្តភ័ក្រប្រកែប្រកែនៅតាមថ្នាក់គាត់អត់ដែរឃើញរៀនទេមានន័យថាទៅសាលាអញ្ចឹងគាត់អត់សូវមើលសៀវភៅទៅសាលាអញ្ចឹងអត់សូវកត់មេរៀនអត់សូវស្ដាប់គ្រូវាយល់ទេប៉ុន្តែហេតុអីបានជាគាត់រៀនប្រកែហេតុអីបានជាគាត់ចេះជាងយើងទាំងតែយើងនេះម្នាក់ទៅគ្រូមិនតាន់ឲ្យតាន់ឲ្យអ្នកចេះមិនទៅចូលរួមបទកម្មអើយទៅសោះគាត់យល់គាត់មើលអញ្ចឹងតែហេតុអីបានជាវាមានលក្ខណៈខុសប្លែកគ្នាយើងប្រឹងតែយកអត់ស្អីចេះតែគេអត់ប្រឹងហេតុអីបានគេចេះចុះវិធីសាស្ត្រទី1ដែលខ្ញុំតែងតែប្រើការពេលខ្ញុំរៀននៅវិទ្យាល័យរហូតមកដល់ឥឡូវក៏ខ្ញុំនៅតែធ្វើវាដដែលគឺខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងការធ្វើវិញ្ញាសាឬក៏ការធ្វើលំហាត់ជាធម្មតាលំហាត់ដែលអ្នកទាំងអស់គ្នាទទួលបានពាក្យច្រើនដូចជាលំហាត់វិញ្ញាសាកណិតមួយចឹងវិញ្ញាសាមួយគឺមានលំហាត់ចាប់ពី1ដល់7ឬក៏1ដល់8ស៊ីសងលើលំហាត់ដែរអញ្ចឹងអ្វីដែលខ្ញុំធ្វើគឺខ្ញុំអត់ធ្វើទាំង8ទេខ្ញុំធ្លាប់និយាយនៅក្នុងវីដេអូមួយនេះអ្នកទាំងអស់គ្នាអាចចូលទៅមើលបាន link នៅក្នុងវីដេអូខាងក្រោម8លំហាត់គឺខ្ញុំធ្វើវាតែ4ទេឬក៏7លំហាត់ខ្ញុំធ្វើវាតែ3ទេសម្មិតគឺខ្ញុំធ្វើវាតែពាក់កណ្ដាលហើយវិធីសាស្ត្រដែលខ្ញុំតែងតែធ្វើនៅពេលដែលខ្ញុំរៀនហ្នឹងគឺខ្ញុំធ្វើលំហាត់ពីក្រោយមកមុនមានន័យថាពី1ទៅ8ជាមនុស្សធម្មតាគេធ្វើពី1 2 3 4 5 6ចឹងទៅប៉ុន្តែខ្ញុំគឺខ្ញុំធ្វើពី8 6 5 4 3ចឹងវិញហេតុអីបានជាខ្ញុំធ្វើអញ្ចឹងខ្ញុំមានហេតុផលបញ្ជាក់ជូនអ្នកទាំងអស់គ្នាផងដែរហេតុផលទី1គឺនៅពេលដែលយើងចាប់ផ្ដើមទទួលវិញ្ញាសាដំបូងចាប់ផ្ដើមយើងរៀនដំបូងការ focus អ្នករបស់អ្នកទាំងអស់គ្នាមានន័យថាកម្លាំងរបស់អ្នកទាំងអស់គ្នានឹងប្រៀបបានដូចជាថ្មទូរស័ព្ទយើងអញ្ចឹងគឺវាពេញ 100% ប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចំណាយវាទៅលើលំហាត់ទី1ទី2ទី3អញ្ចឹងថ្មហ្នឹងវាចាប់ដើមថយម្ដងសល់60សល់70ឬក៏40អញ្ចឹងទៅអញ្ចឹងសល់ត្រឹមតែ40%ឬក៏50%តែអ្នកទាំងអស់គ្នាអាចគិតដល់អាទី8ទី7អីអត់ព្រោះជាធម្មតាលំហាត់គឺអាចចុងក្រោយគេគឺសិតតែពិបាកជាងគេហើយអញ្ចឹងគឺខ្ញុំចង់បច្ចៈជួនអ្នកទាំងអស់គ្នាកន្លែងហ្នឹងអញ្ចឹងកាលណាអ្នកទាំងអស់គ្នាចូលមកភ្លាមទទួលបានវិញ្ញាសាភ្លាមអ្នកទាំងអស់គ្នាធ្វើពី8 7 6 8 7 6 5ទៅមុនអ្នកទាំងអស់គ្នានឹងមានអារម្មណ៍ថាប្លែកមានអារម្មណ៍ថាទោះបីជាយើងធ្វើទី8គិតខំគិតតែគិតអត់ចេញប៉ុន្តែមានអារម្មណ៍ថាប្លែកជាងដែលយើងធ្វើធម្មតាអញ្ចឹងកន្លឹះនេះខ្ញុំសរុបឲ្យខ្លីមកទី1គឺលំហាត់8ខ្ញុំធ្វើតែ4ឬក៏3ទេប៉ុន្តែខ្ញុំមានវិធីជ្រើសរើសទៀតគឺខ្ញុំរើសតែអាណាប្លែកហើយនៅសំខាន់នេះអញ្ចឹងវិភាគច្រើនលំហាត់សំខាន់គឺនៅខ້ອຍគេហើយបន្តមកទៀតគឺយើងធ្វើលំហាត់ពីលេខធំមកលេខតូចវិញមានថាមនុស្សធម្មតាគេធ្វើពី1 2ដល់ទី1អញ្ចឹងកណនីលីមីតអញ្ចឹងទៅទី2ប្រូបាអញ្ចឹងទៅប៉ុន្តែខ្ញុំអត់ទេគឺខ្ញុំធ្វើពីអនុគមទៅមុនយ៉ាឃើញលយទេបងប្អូនអានឹងគឺយើងមិនមែនគឺខ្លួនឯងទេប៉ុន្តែវាជួយច្រើនពួកអីដូចខ្ញុំថាមកអញ្ចឹងនៅពេលដែលយើងចូលមករៀនដំបូងគឺយើងពុះពេញទៅដល់កម្លាំងហើយអញ្ចឹងយើងចាប់ដើមធ្វើអបបាក់មុនទៅទោះបីជាធ្វើអាស្រួលអញ្ចឹងក៏យើងអត់មានបញ្ហាដែរទី2គឺត្រឡប់ដែរសិស្សខ្ជិលរៀនហើយនៅតែរៀនបកាគឺចែករំលែកអ្វីដែលគាត់ចេះទៅកាន់មិត្តភក្តិដទៃទៀត
អានេះគឺជាក្បួនគឺជាគោលការណ៍មួយដែលខ្ញុំប្រកាន់ជាប់ក្នុងខ្លួនមែនតើតាំងពីខ្ញុំរៀននៅវិទ្យាល័យរហូតមកដល់ឥឡូវសាកលវិទ្យាល័យក៏ខ្ញុំនៅតែធ្វើអញ្ចឹងដែរអ្វីដែលខ្ញុំចេះតែប្រមាណគឺខ្ញុំអត់លាក់ទេអីគេដែលគេសួរប្រមាណបកស្រាយគេសួរគេទៅវិញថាបងយល់អត់បើអត់យល់ខ្ញុំពយល់ទៀតអ្វីដែលយើងចេះតែប្រមាណអ្នកទាំងអស់គ្នាចែករំលែកទៅកាន់អ្នកដទៃមិត្តភ័ក្តិរបស់អ្នកទាំងអស់គ្នាឬក៏អ្នកណាដែលគាត់សួរយើងមិនខ្វល់ថាគាត់ជានរណាឯងសំខាន់នៅពេលដែលគេសួរយើងមានន័យថាគេចង់ពឹងពាក់យើងឯងជាញោមវិញខ្ញុំជាមនុស្សខ្ជិលរៀនបំផុតខ្ជិលទាំងកាត់ខ្ជិលទាំងធ្វើអញ្ចឹងខ្ញុំហៅវិធីថាបើសិនជាខ្ញុំខ្ជិលកាត់ខ្ជិលធ្វើអីអញ្ចឹងតែខ្ញុំអាចចេះដោយរបៀបណាអញ្ចឹងវិធីសាស្ត្រដែលខ្ញុំអាចចេះគឺខ្ញុំចែកលែកអ្វីដែលខ្ញុំយល់ពីក្តារខៀនអ្វីដែលខ្ញុំយល់ពីគ្រូខ្ញុំនិយាយបញ្យល់ពួកវាបន្ថែមទៀតពួកម៉ាក់ខ្ញុំហ្នឹងទៅអញ្ចឹងអ្នកទាំងអស់គ្នាត្រូវចាំថាអ្វីក៏ដោយពេលដែលអ្នកទាំងអស់គ្នាបញ្យល់ទៅពួកគាត់គាត់យល់ក្តីមិនយល់ក្តីប៉ុន្តែយើងក៏បានបញ្ចេញជាការចែករំលែកអញ្ចឹងកាលណាអ្នកទាំងអស់គ្នាកាន់តែចែករំលែកអ្នកទាំងអស់គ្នាកាន់តែទទួលបានអាហ្នឹងគឺជាច្បាប់ការចែករំលែកអ្វីដែលអ្នកទាំងអស់គ្នាចេះទៅកាន់មនុស្សជុំវិញខ្លួនគឺជាវិធីសាស្ត្រដែលមនុស្សខ្ជិលគាត់ចូលចិត្តរៀនទី3គឺជាវិធីសាស្ត្រមួយនេះភាគច្រើនគឺអត់ទទួលបានការគ្រប់គ្រងពីមនុស្សដទៃទេដែលសារគេមានគំនិតបែបមនុស្សឧស្សាហ៍រៀនកន្លែងនេះគឺខ្ញុំចង់ផ្ដោតទៅលើការផ្ចង់អារម្មណ៍លើមុខវិជ្ជាដែលអ្នកទាំងអស់គ្នាចង់ចេះមានន័យថាឧទាហរណ៍ថាសប្ដាហ៍នេះជិតដល់ប្រឡងហើយសតពីខែទៀតទេបងប្អូនបាក់ដប់ប្រយ័ត្នប្រយែងវើយប្រយ័ត្នប្រយែងអ្នកទាំងអស់គ្នាសតពីខែទៀតទេអ្នកទាំងអស់គ្នាសាកប្រមាណមើលមើលថាអ្នកទាំងអស់គ្នាខ្សោយអីជាងគេខ្សោយអីជាងគេពេលខ្លះខ្ញុំធ្លាប់សួរបងប្អូនគ្នាយើងគាត់គាត់ថាបងខ្ញុំខ្សោយទាំងអស់អត់ទេបងចង់មានន័យថាតើបងឯងខ្សោយអីជាងគេអញ្ចឹងអ្នកទាំងអស់គ្នារកវាឲ្យឃើញឧទាហរណ៍ថាខ្ញុំឧទាហរណ៍ទូទៅចុះភាគច្រើនគឺសិស្សគាត់ខ្សោយគណិតវិទ្យាចង់បកាយគណិតវិទ្យាកុំភ្លេចអ្នកទាំងអស់គ្នាមួយទឹកហ្នឹងគឺវិធីសាស្ត្រដែលខ្ញុំរៀនគឺមួយទឹកហ្នឹងគឺខ្ញុំមើលតែគណិតវិទ្យាទេឧទាហរណ៍កាលពីខ្ញុំត្រៀមបាក់ដប់កាលនោះសារតែមួយខែខ្ញុំក៏ប្រមាណមើលខ្លួនឯងថាខ្ញុំខ្សោយមុខវិជ្ជាអីយ៉ាងគេខ្ញុំកាលនោះគឺខ្សោយជីវៈហើយនិងប្រវត្តិដូចនេះគឺខ្ញុំធ្វើតាមកលការហ្នឹងមួយថ្ងៃគឺខ្ញុំរៀន6ម៉ោងព្រឹក2ម៉ោងថ្ងៃ2ម៉ោងហើយយប់2ម៉ោងទៀត6ម៉ោងអញ្ចឹងព្រឹក2ម៉ោងគឺខ្ញុំរៀនបន្តពីញ៉ាំអាហារពេលព្រឹករួចពេលញ៉ាំបាយហើយពេលព្រឹកគឺខ្ញុំចាប់ដើមរៀនឯង2ម៉ោងហ្នឹងគឺខ្ញុំ focus រៀនតែអាមុខវិជ្ជាដែលខ្ញុំចង់ចេះហ្នឹងទេឧទាហរណ៍ថាកាលនោះខ្ញុំចង់ចេះជីវវិទ្យាអញ្ចឹងឲ្យតែពេលផឹកគឺខ្ញុំមិនទិញជីវវិទ្យាឯងមិនទិញសំណួរមើលមេរៀនមើលអីអញ្ចឹងណាចង់ចែករំលែកទៅកាន់អ្នកទាំងអស់គ្នាថាមួយអាទិត្យហ្នឹងឬក៏មួយ2អាទិត្យហ្នឹងគឺខ្ញុំអត់មើលអីផ្សេងក្រៅពីជីវៈនិងប្រវត្តិទេគណិតរូបគីមីខ្មែរអង់គ្លេសអីហ្នឹងខ្ញុំទុកវាមួយឡៃសិនខ្ញុំទុកវាមួយដុំមិនខ្ញុំចោលវាអ្នកទាំងអស់គ្នាខ្ញុំទុកវាមួយដុំសិនមួយអាទិត្យហ្នឹងគឺខ្ញុំមើលតែជីវៈហើយនិងប្រវត្តិទេអញ្ចឹងបកមកវិញបើអ្នកទាំងអស់គ្នាចង់ចេះគណិតវិទ្យាចង់ចេះរូបវិទ្យាអីហ្នឹងហើយធ្វើតាមខ្ញុំទៅមួយអាទិត្យហ្នឹងកុំធ្វើអីកុំមើលអីផ្សេងទាំងអស់អាចខ្ញុំអាចនិយាយចេះក៏បានដែរមិនបាច់ទេរៀនគួរមិនបាច់ទៅអីនៅតែផ្ទះស្វែងយល់ពីវាផ្ដាល់ពេលវេលាឲ្យវាអ្នកទាំងអស់គ្នាគួរតែផ្ដោតមានថាផ្ដាល់រយៈពេលមួយអាទិត្យឲ្យគណិតមើលមិនតែមុខវិជ្ជាដែលយើងរៀននេះធ្វើអីក៏ដោយឲ្យតែអ្នកទាំងអស់គ្នាផ្ដោតលើវាធ្វើតែវាអ្នកទាំងអស់គ្នានឹងជោគជ័យជាមួយវាចំណុចទី4នៅពេលទៅរៀនមិនថាអ្នកទាំងអស់គ្នាទៅរៀនគួរឬក៏ទៅរៀនរត់រៀនអីទេឲ្យតែពាក្យថារៀនអ្នកទាំងអស់គ្នាព្យាយាមធ្វើមិនអង្គុយចិត្តស្រីស្អាតខ្ញុំអត់ដឹងថាក្នុងថ្នាក់របស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នារៀននឹងមានស្រីស្អាតអត់ទេបើខ្ញុំព្យាយាមលើកទឹកចិត្តអ្នកទាំងអស់គ្នាទាំងគួរចិត្តពីគាត់ពួកអីវាជាធម្មជាតិរបស់មនុស្សប្រុសពេលដែលនៅចិត្តមនុស្សស្រីឬក៏ពេលដែលឃើញមនុស្សស្រីជួបមនុស្សស្រីអញ្ចឹងគឺគាត់មានកម្លាំងចិត្ត
ាត់មានធម្មពលខុសប្លែកពីនៃជាមួយប្រុសប្រុសគ្នាឯងអញ្ចឹងបានខ្ញុំចាប់អារម្មណ៍ថាហេតុអីបានជាថ្នាក់ IT ខ្ញុំសិស្សយើងរៀនអត់សូវពូកែអញ្ចឹងដោយសារវាដោយសារអត់សូវមានសិស្សស្អីអញ្ចឹងបានធ្វើឲ្យពួកយើងអត់មានកម្លាំងចិត្តទេសោះតែរៀនគឺគិតតែរៀនធម្មតាមានមិត្តភក្តិរបស់ខ្ញុំម្នាក់វាទៅរៀនគួរនៅជ័យធវីរងថ្ងៃហ្នឹងវាថាវាគិតនៅផ្ទះគិតអត់ចាញ់ទេគិតនៅកន្លែងផ្សេងក៏គិតអត់ចាញ់តែឲ្យពេលទៅដល់សាលាគួយចិត្តមនុស្សស្រីហើយប្លែកប្លែកមនុស្សប្លែកប្លែកមុខស្អាតស្អាតអីចឹងទៅវាធ្វើឲ្យវាគិតចាញ់អ្នកទាំងនេះគួរទៅសាកទៅព្យាយាមទៅគួយចិត្តមនុស្សស្រីណាម្នាក់ឬទៅគួយចិត្តគេយើងមិនមែនគូទៅគោម្ដងទៅញ៉ាយគេទៅស្រឡាញ់គេអត់ទេគឺគាត់ទៅទៅគួយចិត្តទេសុំគេទៅគួយចិត្តទៅជាខ្ញុំទៅតែនេះថាវិធីសាស្ត្រហ្នឹងគឺអាចជួយដល់អ្នកទាំងនេះបានប៉ុន្តែខ្ញុំអត់ចង់ឃើញអ្នកទាំងនេះគួយចិត្តចិត្តទៅស្រាប់តែអើតែធ្វើរឿងអីបដេបដាទៅលើគេអានោះល្អទេអត់ចង់ឲ្យអ្នកទាំងនេះជាប់គូសិក្សារៀននេះអញ្ចឹងខ្ញុំសរុបសេចក្តីឡើងវិញចំពោះប្រធានបទនៃថ្ងៃនេះតើសិស្សខ្ជិលគេរៀនបែបម៉េចទី1គឺធ្វើលំហាត់គឺយើងធ្វើពីក្រោយមកមុខមកពីក្រោមឡើងទៅលើហ្នឹងឯងពីក្រោមឡើងទៅលើទី2ចែករំលែកអ្វីដែលអ្នកទាំងនេះចេះទាំងប្រមាណហ្នឹងទៅកាន់មិត្តភក្តិដទៃទៀតកុំកំណាញ់មានន័យថាទោះបីជាគេអត់សួរក៏ដោយទៅសួរគេវិញអូខេហើយអាយយល់កន្លែងនឹងអត់វាថាអ្ហអញដូចអត់សូវយល់សោះបើយល់វឹបឃើញអត់កាលណាអ្នកទាំងអស់គ្នាបើយល់គេយល់មានន័យថាអ្នកទាំងអស់គ្នាយល់ខ្លួនឯងហើយអញ្ចឹងឲ្យមានដៃមួយហើយគេស្រឡាញ់រាប់អានណាអ្នកដែលចូលចិត្តចែករំលែកបែបហ្នឹងទី3អ្នកទាំងអស់គ្នាគួរតែផ្ដល់ពេលវេលាឲ្យមុខវិជ្ជាដែរអ្នកទាំងអស់គ្នាខ្សោយឲ្យបានច្រើនមានន័យថាអ្នកទាំងអស់គ្នាចង់ចេះអាហ្នឹងអញ្ចឹងទៅតែផ្ដល់ពេលវេលាឲ្យវាមួយអាទិត្យនឹងមើលតែអាហ្នឹងបានហើយ focus ថាអាហ្នឹងមួយមានន័យថាអញ្ចឹងអ្នកទាំងអស់គ្នាឧទាហរណ៍នេះមានមួយមុខពីរមុខបីមុខបួនមុខអញ្ចឹងវាប្រៀបដូចជាក្រាបសសរអញ្ចឹងបើយើងថឹងវាទៅក្នុងពេលតែមួយគឺវាឡើងបន្តិចឯងណាអញ្ចឹងប៉ុន្តែបើសិនជាអ្នកទាំងគ្នាថាពួកនេះទុកអូវាចាញ់សិនទុកតែកណិតទៅទុកតែកណិតកណិតវាឡើងខ្ពស់ជាងគេហើយសំហេតុផលបែបហ្នឹងខ្ញុំចង់អ្នកទាំងគ្នាចាប់អារម្មណ៍កន្លែងហ្នឹងហើយបន្តមកទៀតទី4គឺអ្នកទាំងគ្នាព្យាយាមទៅរៀនគួរចិត្តស្រីស្រីទៅធានាថាអូខេវានឹងធ្វើឲ្យអារម្មណ៍អ្នកទាំងអស់គ្នាប្លែកខ្ញុំជឿថាប្លែកខ្ញុំគិតថាវាគួរតែបានផលចំពោះអ្នកទាំងអស់គ្នាទៅអង្គុយចិត្តគេទៅគេមិនយកលុយយើងទេអញ្ចឹងអរគុណអ្នកទាំងអស់គ្នាមែនទែនសម្រាប់ការតាមដានទស្សនាហើយអរគុណរាល់ការគ្រប់គ្រងរាល់ការខមមិនផ្សេងផ្សេងលើកទឹកចិត្តខ្ញុំបាទហើយសូមអធិស្ឋានផងដែរបើសិនជាខ្ញុំបាទនិយាយទៅវាមានកន្លែងខ្លះលើសលុះខុសត្រង់ណាអីសូមអភ័យទោសដោយសារយើងខាននិយាយយូរដែរហើយគឺគិតថាសូមទោសអ្នកទាំងគ្នាដែលឡេតអត់បានអាប់ឡូតវីដេអូអញ្ចឹងណាដោយសារមានការរវល់មានការអីប៉ុន្តែនៅតែឆ្លៀតនៅតែស្រឡាញ់អ្នកទាំងគ្នាពីខ្ញុំបាទប៉ូលីរតនាផុសស្អាតសូមគោរពនិងជម្រាបលាជូនពរអ្នកទាំងគ្នាប្រឡងបាក់ដប់ឆ្នាំនេះជាប់នេះទេល្អល្អនេះទេអីទាំងអស់គ្នាបាយបាយ